សុំពីលើបងកពើស្អាតចេះអត់មានវាទៅមុខទៅក្រោយទេចាំងឆាតមកកុំកុំឯងមកចង់បានអង្គតែនម្លាយខំនឹងតែបងប្អូនដល់ឋានឯងដាក់ដាក់ដល់ឈើនេះក៏កងកងនេះមិនចេះដាក់ដែរណាសាក់លងអឺលោកនេះមក40រៀលបង40រៀលអឺលោកបងចង់បានទេមកព្រៀងយកព្រៀងមកបានបងវាអត់ទីនេះជាឆានគឺបងកំមងមិនបានទៅថាមិនអត់មានទៅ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 ហើយយកអត់ទៅទៅបាច់ផៃថាបោទេមកអត់មានដាក់កន្ទុយព្រៃទេដាក់កន្ទិចឈើដាក់កៅខាត់ឡើងឆ្មើសាច់ឈើនេះបងប្អូនមើលដូចបដោះទេណាដូចបដោះចេញមកវានឹងយ៉ាងហ្នឹងតែមិនបដោះទេគឺយ៉ាងដាក់ខាច់សាច់ឈើ